បសួរអ្នកគ្រូខ្ញុំឈ្មោះស្រីពេរីនៅសាលាបាខំសិក្សាអូតក1រៀនថ្នាក់ទី2ក៏ផ្នែកនេះខ្ញុំមកអានមេរៀនទី62មេរៀនទី62រាជធានីភ្នំពេញអមណាស់ភ្នំពេញជារាជធានីនៃព្រះរាជាណាចក្រកម្ពុជារាជធានីភ្នំពេញមានវិថី ខ្វាត់ខ្វែងនិងមានស្ពានអាកាសកោងខ្ពស់នៅសងខាងផ្លូវមានផ្ទះថ្មនិងអាគារធំធំខ្ពស់ខ្ពស់នៅពេលរាត្រីមានភ្លើងចម្រុះពណ៌ភ្លឺចេញចាចនៅតាមដងផ្លូវមានមនុស្សម្នាធ្វើចរាចរយ៉ាងមមាញឹក អ្នកមកលេងរាជធានីភ្នំពេញច្រើនទៅវត្តភ្នំព្រះបរមរាជវាំងវិមានឯករាជ្យសារមន្ទីរជាតិនិងកោះពេជ្រសម្ររាជធានីភ្នំពេញបានដល់ជាប់ក្នុងចិត្តអ្នកមកលេងគ្រប់គ្រប់គ្នាសញ្ញាខានជំរាបលាអ្នកគ្រូសូមអរគុណ។